ចង់លើកឡើងអំពីជីវិតគឺអត្តភាពដែលមានលក្ខណៈទាំង4គឺពិចារណាទៅលើសេចក្តីស្លាប់នាទីចុងបញ្ចប់ព្រោះញោមហើយនឹងអាត្មាក៏មានភារកិច្ចត្រូវស្លាប់ដូចគ្នាអញ្ចឹងដែរណាញោមទាំងអស់គ្នានោះណាថ្វីត្បិតថាកំពុងតែអង្គុយនៅទីនេះកំពុងតែនិយាយធម៌ឲ្យញោមស្ដាប់ញោមកំពុងតែអង្គុយស្ដាប់ធម៌ភារកិច្ចយើងចុងបញ្ចប់គឺស្លាប់ដូចគ្នានោះណាបាទអញ្ចឹងអ្វីដែលយើងត្រូវពិចារណានោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចំពោះប្រធេរីមួយព្រះអង្គដែលនាងធេរីនឹងលោកមានបជននឹងចាស់ជារាហើយបានចូលសាងភ្នោះរហូតដល់វ័យជារាជាភិក្ខុនីប៉ុន្តែជាព្រះអរហន្តីនាពេលដែលចប់ពធទេសនានោះផងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅបិណ្ឌបាតដល់ពេលនាងនិមន្តបិណ្ឌបាតដែរជួបព្រះសម្មាសម្ពុទ្ធនៅជ្រុងផ្លូវថយក្រោយភ្ញាក់ឃើញពុទ្ធជាម្ចាស់យាងមកជន់ជាយជាពរបាទជន់ជាយជាពរហ្នឹងដល់ជន់ជាយជាពរទៅក៏ដួលព្រះកាយទៅលើពធរណីហើយក៏ដល់នៅសេចក្តីទុក្ខក្រំគ្រាពេលនោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាបរិជិនមិទាំងរូបាំងរោគនិទ្ធាំងបភង្គណੰពោតិសន្ទេហោមរណន្តੰហិជីវិតាំងនឹងពុទ្ធសម្ដែងនៅក្នុងសេចក្តីនោះចំពោះប្រធេរីដែលលោកមានបជនចាស់ឃើញសេចក្តីនឹងល្អសំគួរនឹងពិចារណាចង់លើកដើម្បីបានជាការត្រេះរិះទាំងអស់គ្នាក្នុងនាមយើងជាអ្នកកើតនៅក្នុងស្រុករួមគ្នាបានន័យថាអាត្មាហើយញោមនឹងព្រះអង្គគ្រប់អង្គនឹងកើតនៅស្រុករួមគ្នាគឺស្រុកចាស់ស្រុកឈឺនិងស្រុកស្លាប់ស្រុកហ្នឹងស្រុករួមគ្នាណាមិនមែនស្រុកញោមថនសុខាមួយទេស្រុកហ្នឹងគឺស្រុករួមគ្នារួមកើតយើងបានកើតមកជាមនុស្សជាមួយគ្នារួចពីការកើតជាមនុស្សជាមួយគ្នាយើងបានចាស់ជាមួយគ្នាឥឡូវញោមចាស់មុនអាត្មាចាស់តាមក្រោយតែចាស់ដែរណាឥឡូវញោមខាងនេះចាស់មុនហើយអាត្មាចាស់តាមក្រោយតែចាស់ដូចគ្នាអញ្ចឹងបានន័យថានឹងស្រុកនឹងស្រុកជាមួយគ្នាហើយបាទនៅពេលដែលយើងចាស់យើងឈឺញោមក៏ឈឺអាត្មាក៏ឈឺអញ្ចឹងយើងរស់នៅក្នុងស្រុកឈឺដូចគ្នាគ្មានអ្នកណាកិច្ចពីឈឺរួចទេទាំងប្រសង់ទាំងប្រសក់ទាំងអ្នកពូកែខ្លាំងខ្លាំងយ៉ាងណាទីបំផុតកិច្ចពីស្រុកឈឺនោះឲ្យរួចទេស្រុកមួយទៀតគឺស្រុកស្លាប់ដូចគ្នារួមគ្នាស្លាប់ញោមថនសុខាស្លាប់វគ្គក្រោយដល់យើងហើយមិនដឹងវគ្គណាប្រវគ្គក្រោយទាំងអស់គ្នានោះទាំងលោកទាំងប្រសក់នោះទាំងអស់ហ្នឹងមុខនេះសើមុខស្លាប់ទេមុខនេះគ្មានមុខរស់ទេជឿទេជឿអត់ហ្នឹងហើយគ្រាន់ថាមួយទៅមុនមួយទៅក្រោយតែប៉ុណ្ណឹងប៉ុន្តែស្រុកហ្នឹងគេហៅស្រុករួមគ្នា